បងៗអ្នកគិម្នាក់ទាំងអស់គ្នាតើទាំងអស់គ្នាចង់ឲ្យគេបង្ហាញពីក្តីស្រឡាញ់នេះតាមរបៀបណាសូម្បីតើទាំងអស់គ្នាមិនខាសដែលលើកពីភាសាស្នេហាអត់មនុស្សយើងម្នាក់ម្នាក់គឺមានភាសាស្នេហាខុសៗគ្នាហើយបើនិយាយទៅភាសាស្នេហាគឺជាវិធីសាស្ត្រដែលយើងទទួលក៏ដូចជាបង្ហាញពីក្តីស្រឡាញ់របស់យើងភាសាស្នេហាទាំងអស់គឺមាន5យើងនឹងមកចែកមួយមួយទី1គឺ ពាក្យផ្អែមល្ហែមឬក៏ words of affirmation ពាក្យផ្អែមល្ហែមនេះគឺជាការបង្ហាញឬក៏ការទទួលក្តីស្រឡាញ់តាមរយៈការប្រើប្រាស់ពាក្យសម្ដីដែលបង្ហាញពីក្តីស្រឡាញ់របស់យើងវាអាចដូចជាពាក្យសរសើរពាក្យលើកទឹកចិត្ត ពាក្យថាស្រឡាញ់យើងឬក៏ពាក្យសម្ដីណាមួយក៏ដោយដែលធ្វើឲ្យយើងមានអារម្មណ៍ថាគេខ្វល់ពីយើងនិងស្រឡាញ់យើងនេះក៏អាចតាមរយៈការផ្ញើសាឬក៏ការនិយាយផ្ទាល់ដែរទីពីរគឺពេលវេលានៅជាមួយគ្នាឬក៏ Quality Time ភាសាសាស្ត្រទី2នេះគឺការចំណាយពេលវេលានៅជាមួយនឹងគ្នាអាចថាយើងទៅ Date ជាមួយគ្នាឬក៏គ្រាន់តែនៅផ្ទះមើលរឿងជាមួយគ្នាក៏ចាត់ទុកថាជា Quality Time ដែរសំខាន់នោះគឺពេលវេលាដែលយើងចំណាយនៅជាមួយគ្នានោះគឺជាពេលវេលាដែលមានគុណភាពគឺយើងផ្ដោតអារម្មណ៍ទៅលើគ្នាទៅវិញទៅមក មិនមែនអង្គុយនៅក្នុងបន្ទប់ជាមួយគ្នាអង្គុយលើក្រែមួយគ្នាប៉ុន្តែកាន់ទូរស័ព្ទរៀងៗខ្លួនទេណាទី3គឺការប៉ះពាល់ឬក៏ physical touch អ្នកដែលមានភាសាស្នេហាមួយនេះគឺមានន័យថាគាត់ចូលចិត្តការប៉ះពាល់ដៃគូរបស់គាត់អាចថាជាការថើបជាការអោបឬក៏ ជាការរួមភេទការស្និទ្ធស្នាលបែបនេះក៏ជាវិធីសាស្ត្រមួយនៅក្នុងការបង្កើនទំនាក់ទំនងរបស់យើងដែរជាពិសេសសម្រាប់អ្នកដែលមានភាសាស្នេហាគឺការប៉ះពាល់បែបនេះប៉ុន្តែទាំងអស់គ្នាដឹងពីការបង្ហាញពីក្តីស្រឡាញ់មួយបែបទៀតនៅក្នុងនោះហ៎គឺតាមរយៈការខ្វល់ខ្វាយពីសុខភាពនិងសុខភាពរបស់ដៃគូរបស់យើងតាមរយៈការប្រាស្រ័យ ស្រោមអនាម័យការរួមភេទដោយសុវត្ថិភាពគឺជារឿងមួយដ៏សំខាន់ហើយវាជួយការការពារយើងពីជំងឺអេជំងឺកាមរោគហើយបើទោះបីជាយើងជាដៃគូជាមួយគ្នារាប់ឆ្នាំស្គាល់គ្នាហើយក៏ដោយក៏វាអាចជួយការការពារយើងពីការមានផ្ទៃពោះដែលមិនចង់បានដែរដូច្នេះតែដៃគូដែលរួមភេទជាមួយភេទដូចគ្នាក៏ត្រូវការប្រារព្ធស្រោមអនាម័យឲ្យគ្រប់លាប់ដែរនេះក៏ជាវិធីសាស្ត្រនៅក្នុងការបញ្ញៃក្តីស្លាញ់របស់យើងដែរទី4គឺការធ្វើអ្វីមួយឲ្យយើងឬក៏ act of service ន <Ni> ីមិននៃថាគាត់បង្ហាញឬក៏ទទួលក្តីស្រឡាញ់តាមរយៈការធ្វើរឿងអ្វីមួយទៅដៃគូរបស់គាត់ឧទាហរណ៍បើសិនមកដៃគូរបស់គាត់ឈឺគឺគាត់ធ្វើមកហូបឲ្យបើសិនមកដៃគូរបស់គាត់ត្រូវការអីមួយត្រូវការសម្បូរឬក៏ត្រូវការអីមួយគឺគាត់ពេញឲ្យឬក៏បើសិនមកដៃគូរបស់គាត់លវលគាត់ជួយការងារហើយសកម្មភាពទាំងអស់នេះគឺគេធ្វើឲ្យយើងដោយយើងមិនចាំបាច់ទៅប្រាប់គេឲ្យធ្វើឲ្យយើងទេដូចអ្នកខ្លះអញ្ចឹងគឺគាត់អត់ត្រូវការពាក្យផ្អែមល្ហែមអីច្រើនទេប៉ុន្តែនៅពេលដែលយើងបង្ហាញសកម្មភាពបែបនេះ គឺកាដូឬក៏ gifts អ្នកខ្លះគឺគាត់បង្រຫານឬក៏ទទួលក្តីស្រឡាញ់តាមរយៈក្តៅនិយាយទៅគឺគាត់ជួយជិតឲ្យដៃគូរបស់គាត់ទិញក្តៅឲ្យគាត់ហើយនៅពេលដែលគាត់ទទួលបានក្តៅនេះគឺគាត់មានអារម្មណ៍ថាដៃគូរបស់គាត់ស្រឡាញ់ឬក៏ខ្វល់ពីគាត់ឬក៏គាត់ជាអ្នកដែលជួយជិតទិញក្តៅឲ្យដៃគូរបស់គាត់ដើម្បីបង្រຫານពីក្តីស្រឡាញ់ជូនទៅដៃគូរបស់គាត់ហើយនេះมันចាំបាច់ក្តៅថ្លៃហេឲ្យតែក្តៅនោះគឺមានអត្តន័យសម្រាប់គាត់ហើយដូចនិយាយចឹងមនុស្សម្នាក់ម្នាក់គឺមានភាសាស្នេហាខុសៗគ្នាហើយវាមិនមែនមានន័យថាយើងមានភាសាស្នេហា តាមលំដាប់លំដោយមួយណាសំខាន់ជាងសម្រាប់យើងឧទាហរណ៍ដូចខ្ញុំអញ្ចឹងការឲ្យកាដូគឺចុងក្រោយគេសម្រាប់ខ្ញុំព្រោះខ្ញុំអត់សូវខ្វល់ពីរឿងកាដូហ្នឹងប៉ុន្តែសម្រាប់អ្នកខ្លះវាគឺជារឿងដែលសំខាន់ជាងគេសម្រាប់គាត់អញ្ចឹងយើងម្នាក់ម្នាក់គឺខុសៗគ្នាហើយនៅពេលដែលយើងដឹងពីភាសាស្នេហាខ្លួនឯងនិងភាសាស្នេហារបស់ដៃគូគឺយើងអាចបង្ហាញនឹងផ្ដល់ក្តីស្រឡាញ់ទៅគាត់តាមរយៈភាសាស្នេហានោះប៉ុន្តែត្រូវចាំថាភាសាស្នេហាមួយទៀតដ៏សំខាន់ដែរគឺការរួមភេទដោយសុវត្ថិភាពដើម្បីការពារពីជំងឺអេតជំងឺកាមរោគ សម្រាប់ program មន្ទីមតតងជាមួយនឹងការធ្វើតេស្តរកមេរោគអេតមេរោគស្វាយនឹងការបណិទ្ធជាបាកម្មរោគស្ងអនាម័យទឹករំអិលនិងសេវាប្រាប់ដអិតកឹតថ្លៃទាំងអស់គ្នាអាចទំនាក់ទំនងទៅក្រុមនៃអប់រំផ្ទល់ភ្នំពេញរបស់អង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺអេតាមរយៈលេខទូរស័ព្ទទាំងអស់នេះឬក៏តាមរយៈមណ្ដាយសង្គម Facebook Page AHF Cambodia និង website freehivtestkh.com អរគុណដល់បងប្អូនដែលបានមើលបើសិនបងចូលចិត្តវីដេអូមួយនេះគុំផ្លេក Like និង Share ហើយទៅ Follow ខ្ញុំនៅលើ TikTok Subscribe នៅលើ YouTube និង Follow នៅលើ Page T2 Unscripted Cath សម្រាប់វីដេអូផ្សេងៗទៀតជួបគ្នានៅក្នុងវីដេអូក្រោយ Bye bye